អនុញ្ញាតសួស្តីបាទបងប្អូនជាងម៉ាស៊ីនយើងបាទនេះគឺជា model ថ្មីរបស់ Supreme បាទឆ្នាំ2025របស់យើងហ្នឹងបាទបាទនេះលេខកូដរបស់គេបាទ SP បាទ coin អឺ609ហ្នឹងហើយឥឡូវយើងធ្វើការណែនាំខ្លះៗពីផ្ទាំង panel របស់គេបាទក៏ដូចជាបង្ហាញម៉ាស៊ីននេះមួយគ្រឿងចែកជូនបងប្អូនមើល ម៉ាស៊ីននេះមានលក់នៅ Sofa ណាបាទបងប្អូនយើងត្រូវការកំងអីអាចតាក់ទងមកខ្ញុំបាទ OK តម្លៃវាគឺធូរល្មមទេបាទឥឡូវកុំឲ្យខាត់ពេលយូរតាបងប្អូនយើងមើល OK បាទទី1បងប្អូនមើលទៅលើនេះបាទនេះគឺមកជួលឡើងចុះណាបងប្អូនណាឥឡូវយើងសាកទាំងអស់គ្នាបាទសាកទាំងអស់គ្នា OK ពេលឈប់គឺមកជួលគេចុះអានេះគេត្រូវរបស់គេណាគេត្រូវរបស់គេឥឡូវបងប្អូនតាមដានមើលនេះបាទនេះអញ្ចឹងយើងចុចវាមួយមើលបាទ OK អានេះមកជួលឡើងលើណាអានេះចុះក្រោម OK អញ្ចឹងរបស់គេនេះត្រូវហើយបាទបន្តទៅទៀតអានេះអឺសាប់មុខបាទសាប់មុខឆ្វេងស្ដាំបងប្អូនដឹងហើយមុខក្រោយម្នាក់មុខក្រោយណាបាទប្រហែលជុលប្រហែលជុលបងប្អូនដឹងហើយអានេះគឺត្រង់ណាគឺត្រង់ W sewing. ឬអានេះគឺសាប់ដូចគ្នាសាប់មួយជាន់ពីរជាន់ឬចង់បានត្រង់បាទចង់បានត្រង់អញ្ចឹងណា Pattern multi. អូ Free ខេ sewing. មើលតាមពលកម្មរបស់វាទៅនេះសំខាន់ខ្ញុំចង់ណែនាំអានេះបាទនេះអានេះបងប្អូនយើងដេពលកម្មវិសាមើលមួយ OK កាន់បោះហើយគេដាក់ចុះដេទៅមុខកាន់បោះហើយគេដាក់ចុះ OK អញ្ចឹងមានតែគេត្រូវអញ្ចឹងបើយើងចុចមួយសាកណាចុចមួយសាក Midway បាទចុច presser មួយសាក foot គេចេញបែបនេះ lifting. ចេញបែបនេះណាបងប្អូនមើលម្ដងទៀតបាទ OK OK អញ្ចឹងមានន័យថាយើងចុចជើងទាបែបនេះពេលយើងដេហើយយើងឈប់ឈប់ជើងទាគេឡើងសិនបានកត្រីកាត់ណាជើងទាឡើងសិនបានកត្រីកាត់ OK អញ្ចឹងបើយើងចុចមួយទៀត OK ចុចមួយទៀត Post thread ចុចនេះ trimming ណាចេញបែប presser នេះ foot lifting. ចាំមើល On. យ៉ាងម៉េចវិញបាទសញ្ញានេះគេបញ្ជាក់ថាពេលយើងកាត់ហើយជើងទានៅឡើងលើណាបាទឡើងលើណាយើងប្រឡែងជើងនៅឡើងលើប្រហែលជា10វិនាទីបានវាចុះក្រោមវិញ OK ម្ដងទៀត OK បើយើងចង់វាចុះគឺយើងជន់ទៅមុខណាជន់ទៅមុខវិញគេចុះបាទបើសិនជាយើងកាត់យើងឈប់ជន់គឺវានៅលើឡើងលើប្រហែលជា10វិនាទីលើយើងកំងវាអញ្ចឹងណាបាទអញ្ចឹងយើងកុំប្រើវាអញ្ចឹងប្រើធម្មតាមកលុបបញ្ចោលអស់មក Midway post. OK លុបវាចោលអស់ហ្នឹងណា Post thread អញ្ចឹង trimming វាធម្មតាវិញណា presser foot អញ្ចឹង lifting. វាកាត់អំបោះបាទវាកាត់អំបោះលើកយើងទាធម្មតាប្រលែងធ្លាក់ធម្មតាណាអញ្ចឹងខាងក្រៅដូចជាមានតែប៉ុណ្្នឹងទេអានេះបងប្អូនដឹងហើយណាញឹកអំវិលណាញឹកអំវិលអានេះអត់មានទេសាប់មកគាត់មានដែរអញ្ចឹងញឹកអំវិលបាទយើងកាន់កាន់តែបន្ថយលេខកាន់តែញឹកកាន់តែតឡើងកាន់តែអំវិលណាបាទអាហ្នឹងញឹកអំវិល OK បន្តទៅទៀតបងប្អូនត្រូវដឹងអំពី P បាទ P យើងយល់ដឹងតាណាសំខាន់សំខាន់បានណាបាទ OK យើងដើម្បីយើងចូលទៅលបឿនក្នុងបាទឥឡូវយើងសាកមើលលបឿនក្រៅប្រហែល4000ណាបងប្អូនហេ4000តឡើងអស់4000 OK អញ្ចឹងយើងចង់ចាក់សោវាយកត្រឹមតែអឺ Free sewing. បានយកត្រឹមតែ2500ទៅបានហើយបាទយើងចូល P មកចុច P ឲ្យជាប់ OK Parameter mode. អានេះគេនៅក្នុង P1 ណាចឹងបងប្អូនចង់តឡើងអា4000បន្ថយ4000សល់2500ចូល S1 បាទ Confirmation. ឲ្យអារង្វង់វានឹងលោតមកចូលមកយើងថយមកណាបាទ Numeral. Num. ដាក់បានដាក់2500បានណាមិនដាក់ច្រើនពេកទេចូលមួយបាទ OK បន្ទាប់ពីយើងបាន2500យើងចុច S1 save វាណាបន្ទាប់មកចូល P OK Free sewing. បងប្អូនចូលជាន់សាមើណា OK អញ្ចឹងប៉ុណ្្នឹងគេត្រូវរបស់គេ